បងប្អូនទាំងអស់គ្នាគិតថាយើងយកឡានតកែឬក៏កាត់ពណ៌កាត់អីហ្នឹងណាលក់វិញដឹងអាខាតហើយតែ Hennessy យក F150 Raptor ទៅកាត់តដល់សាក់ស៊ីហើយថែមកង់2ទៀតតែឡានហ្នឹងអត់មានធ្លាក់ថ្លៃបន្តិចសោះនេះគឺជា Velociraptor 6x6 ដែលជាឡានកែច្នៃដោយ Hennessy Performance ដោយផ្ទាល់តែម្ដងឡាននេះមានតម្លៃចាប់ផ្ដើមពី$35,000ឡើងទៅតម្លៃនេះគឺបូកទាំង F150 Raptor នៅខាងក្នុងនឹងផងដែរ Hennessy យក F150 Raptor នេះទៅកាត់សាក់ស៊ីខាងក្រោយនឹងចោលហើយតសាក់ស៊ីបន្ថែមដើម្បីថែមកង់2ទៀតឲ្យក្លាយទៅជា 6x6 ចំណែក body ផ្នែកខាងក្រោយហ្នឹងក៏គេតដែរដើម្បីឲ្យមើលទៅវាសមជារាងឡានថា 6x6 ហ្នឹងនិយាយពីម៉ាស៊ីនវិញប្រើម៉ាស៊ីន Raptor ធម្មតាទេតែគ្រាន់តែធូនឡើងកម្លាំងទៅដល់600 horsepower ពួកអី 6x6 បងប្អូនទាំងអស់គ្នាគឺធ្ងន់ខ្លាំងណាចិត្ត3តោនឯណោះប៉ុន្តែយ៉ាងណាក៏ដោយក៏ស្រាលជាង BMW M5 ថ្មីនេះដែរណាឡាននេះបើនៅលើផ្លូវមានដូចយក្សចឹងបងប្អូនប្រវែង8ម៉ែត្រក្បាលមុខវា2ម៉ែត្រមួយទឹកហើយកម្ពស់វាក៏2ម៉ែត្រមួយទឹកដែរបើសិនជាមាននៅខ្មែរវិញជិះលើផ្លូវគ្មានអ្នកគេហ៊ានជិះចិត្តទេដោយសារតែឡានហ្នឹងគឺធំហើយវែងខ្លាំងមែនតើសម្រាប់ខ្ញុំគិតថា Velociraptor 6x6 ហ្នឹងវាស្អាតជាងអា G-Wagon 6x6 ទៀតព្រោះអីដោយសារតែ G-Wagon 6x6 ហ្នឹងគឺវាពីដើមមកកែចេញពី G-Wagon ដែលជា SUV ទេដល់ពេលវាកែទៅវាមើលឃើញស្អាតម្យ៉ាងប៉ុន្តែ M150 នេះគឺកែចេញពី Pick-up Truck យកមកតែម្ដងដូច្នេះហើយមើលមកគឺសមជាងខ្លាំងមែនតើសម្រាប់បងប្អូនគិតថា G-Wagon 6x6 ឬ Velociraptor 6x6 នេះយកមួយណាដែរអាច comment មតិនៅក្នុងខាងក្រោមបានស្រឡាញ់ឡាន complete follow អ្នកមួយ